ទស្សនជនជាទីមេត្រីអញ្ញាធរនៅកំពង់ផែរបស់ប្រទេសសិង្ហបុរីបានធ្វើការរឹបអូសនាវាដឹកទំនិញរបស់រុស្ស៊ីរួមជាមួយនឹងនាវិកជនជាតិរុស្ស៊ី12នាក់ទៀតដែលជាប់ពាក់ព័ន្ធទៅនឹងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកអញ្ញាធននៅកំពង់ផែនៃប្រទេសសិង្ហបុរីបានរឹបអូសកប៉ាល់ដឹកជញ្ជូនមួយគ្រឿងដែលមានឈ្មោះថាសេវាស្កូផូរបស់រុស្ស៊ីរួមនឹងនាវិកជនជាតិរុស្ស៊ីចំនួន12នាក់ដែលពាក់ព័ន្ធនឹងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ការផ្សាយពីសារព័ត៌មានស្ពុតនិកនៃរុស្ស៊ីថ្ងៃសុក្រទី6ខែធ្នូឆ្នាំ2019កាលពីខែសីហាឆ្នាំ2018សហរដ្ឋអាមេរិកបានកាត់ឈ្មោះក្រុមហ៊ុនរុស្ស៊ីចំនួន2ក្នុងនោះមានទាំងក្រុមហ៊ុនដឹកជញ្ជូន Godson និងកប៉ាល់ចំនួន6គ្រឿងដែលរួមមានទាំងកប៉ាល់ Sevastopol ផងដែរទៅក្នុងបញ្ជីទណ្ឌកម្មតាក់ទិននឹងប្រទេសកូរ៉េខាងជើងក្រសួងហិរញ្ញវត្ថុរបស់អាមេរិកបានអះអាងថាក្រុមហ៊ុននិងកប៉ាល់ទាំងនោះបានចូលរួមពាក់ព័ន្ធការដឹកជញ្ជូនផលិតផលប្រេងចម្រាញ់ហើយទៅកូរ៉េខាងជើងយោងតាមការបញ្ជាក់របស់លោក Oleg Akinin ដែលជាថ្នាក់ដឹកនាំក្រុមហ៊ុន Godson នៅពេលដែលកប៉ាល់ Sevastopol បានធ្វើដំណើរទៅសិង្ហបុរីម៉ាស៊ីនសម្រាប់ផលិតថាមពលអគ្គិសនីនៅលើកប៉ាល់បានខូចខាងកប៉ាល់រុស្ស៊ីក៏បានតោងជាមួយក្រុមហ៊ុនជួសជុលរបស់សិង្ហបុរីប៉ុន្តែដោយសារតែស្ថិតនៅក្នុងទណ្ឌកម្មអាមេរិកសឹងតែគ្មានក្រុមហ៊ុនសិង្ហបុរីណាហ៊ានផ្តល់សេវាជួសជុលឲ្យកប៉ាល់ Sevastopol ឡើយហើយក្រុមហ៊ុនដែលយល់ព្រមជួសជុលវិញបានទាមទារថ្លៃសេវាខ្ពស់កប់ពពកលោក Akinin បាននិយាយថាខាងក្រុមហ៊ុនលោកបានព្យាយាមបញ្ជូនជាងពីរុស្ស៊ីទៅដែរប៉ុន្តែអាជ្ញាធរសិង្ហបុរីមិនអនុញ្ញាតឲ្យឡើងទៅលើកប៉ាល់ Sevastopol នោះទេក្រុមហេតុផលជាច្រើនជាលទ្ធផលបំណុលក៏បានរីកធំឡើងសម្រាប់ការចតកប៉ាល់ហើយអាជ្ញាធរសិង្ហបុរីក៏បានសម្រេចរឹបអូសយកកប៉ាល់ Sevastopol តែម្ដងយ៉ាងណាមិញលោក Akinin ពុំបានបញ្ជាក់ថាបំណុលនោះមានទំហំប៉ុន្មានណាឡើយគួរជម្រាបផងដែរថាអាជ្ញាធរសិង្ហបុរីកំពុងស្នើទៅកាន់តុលាការដើម្បីរងចាំការអនុញ្ញាតលក់កប៉ាល់នេះតុលាការសិង្ហបុរីនឹងបើកសវនាការជុំវិញសំណើនេះនៅថ្ងៃទី17ខែធ្នូគណៈសិង្ហបុរីរំពឹងថានឹងទទួលបានកប៉ាល់ Sevastopol ហើយបន្តមកទណ្ឌកម្មអាមេរិកនឹងត្រូវដកចេញរួចកប៉ាល់ដឹកជញ្ជូននោះនឹងអាចត្រូវលក់បានដោយឡែកបើតាមលោក Akinin ក្រុមហ៊ុន Godson កំពុងតាក់ទងជាមួយស្ថានកុងស៊ុលរុស្ស៊ីនៅសិង្ហបុរី